យើងសាក់លបង gamme មួយទៀតគឺ gamme sol majeur។ Gamme sol majeur យើងលេងខ្សែខាងក្រោមណាខ្សែទី1លេខ3 sol la si do re mi fa dièse sol ណាមាន fa dièse sol la si do re mi fa dièse sol។ ខ្ញុំលេង gamme sol majeur ត្រឹមត្រូវហើយខ្ញុំចង់ដឹងថាតើក្នុង gamme majeur ហ្នឹងមាន gamme មួយទៀតដែលតាក់ទងនឹងវាដែលជា gamme mineur ហ្នឹងគឺ gamme អី?ខ្ញុំរាប់ឡើង6រាប់ចាប់ពីខ្លួនឯង1 2 3 4 5 6យើងបានខ្សែទី1ខ្ទង់ទី12គឺគ្រាប់មីនឹងឯងព្រោះខ្ទង់12ហ្នឹងវាស្មើនឹងខ្សែគេលេងដៃមី។ដូច្នេះដើម្បីលេង gamme mi mineur ខ្ញុំអត់គិតច្រើនទេ គឺខ្ញុំយកតា sol majeur ហ្នឹងមកលេងទេប៉ុន្តែគ្រាន់តែយើងដាក់សំនៀងណា key វាសង្កត់ធ្ងន់នៅក្នុងគ្រាប់មីទាំងយើងបាន gamme ថ្មីមួយភ្លាមដូច្នេះយើងឃើញចំណេញស្រួលយើងមានតែ gamme majeur មួយយើងចេះ gamme mineur មួយទៀត auto។ ប៉ុន្តែបញ្ជាក់ម្ដងហើយម្ដងទៀតបើសរសេរ gamme majeur អត់ត្រូវប្រើរូបមុននេះអត់បានផលទេ។